ជំរាបសួរលោកលោកស្រីនិងកញ្ញាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅវេលានេះម៉ោង1រសៀលកម្មវិធីព័ត៌មានដោយអឹមរចនា តឡាការកម្ពុជាច្រានចោលបណ្ដឹងសារទុកទាំងពីររបស់លោកទឹមសុខក្រសួងមហាផ្ទៃណែនាំឲ្យអាជ្ញាធរត្រៀមធ្វើការជាមួយថៃនិងត្រៀមទទួលពលករខ្មែរឲ្យបានល្អកណ្ដាលសង្គ្រោះជាតិបន្តរំលឹកព្រឹត្តិការណ៍ថ្ងៃ5/6កក្កដា1997ដើម្បីកុំឲ្យកម្ពុជាជន់ដានចាស់កូរ៉េខាងត្បូងនិងអាមេរិកបាញ់មីស៊ីលរយៈចម្ងាយខ្លីដើម្បីឆ្លើយតបទៅនឹងការសាកល្បងមីស៊ីលរបស់កូរ៉េខាងជើងក្រុមអ៊ីស្លាមជួលនីយមអាប៊ូសាយ
ទឡាកាកំពូលនៅព្រឹកមួយនេះបានសម្រេចទាត់ចោលបណ្ដឹងជំទាស់សំណើក្រៅខុំរបស់លោកកឹមសុខនិងបានទាត់ចោលបណ្ដឹងជំទាស់ការមិនអនុញ្ញាតឲ្យដើមបណ្ដឹងគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមកតតល់ក្តីនៅក្នុងទឡាកាតាមការស្នើសុំរបស់លោកកឹមសុខទឡាកាកំពូលបានចាត់ទុកការសម្រេចរបស់សាលាដំបងរាជធានីភ្នំពេញនិងសាលាដីកាសាលាឧទ្ធរទៅលើបណ្ដឹងទាំងពីរនេះថាត្រឹមត្រូវហើយចាត់ទុកជាបានការវ៉ាន់សុគន្ធាជូនព័
ដែលតុលាការកំពូលតតចប់មិននឹងជំទាស់ចំពោះការមិនអនុញ្ញាតឲ្យលោកកឹមសុខបានលើកក្រៅឃុំគឺដើម្បីការពារមិនឲ្យជនជាប់ចោតរងនេះបង្កើតបលល្មើសបន្ថែមទៀតនិងបង្កបញ្ហាធ្វើឲ្យចលាចលនៅក្នុងសង្គមបាទតាមលោកគីតិចលោកកឹមសុខធ្លាប់បានបង្កបញ្ហាជាច្រើនមកហើយដូចជាការមកកាន់តុលាការក្រុងភ្នំពេញដំបងលោកកឹមសុខបាននាំប្រជាពលរដ្ឋជាច្រើនមកជាមួយបង្កឲ្យបរិយាកាសអាប់អួរលោកកឹមសុខក៏ធ្លាប់បានចោទថាលោកនាយកត្រីហ
ចំពោះរឿងនេះលោកជុងជងីមេធាវីកាពីក្តីលោកកឹមសុខបានអះអាងតបវិញថាលោកកឹមសុខពុំមានអំណាចឬក៏អធិបុលអ្វីដែលធ្វើឲ្យមានចរាចរណ៍នៅក្នុងសង្គមនោះទេសម្រាប់លោកជុងជងីការតបតរបស់តុលាការកំពូលនេះគឺមិនយុត្តិធម៌នឹងប្រកាសជាចាប់ទៅដល់កូនក្តីរបស់លោកលោកថាការណាតុលាការអត់ទាន់ចេញសេចក្តីសម្រេចជាស្ថាពរថាគាត់មានទោសឬក៏យ៉ាងណានោះផ្លូវច្បាប់អាចឲ្យគាត់នៅក្រៅខុំបាន ដោយឡែកចំពោះការបដិសេធបណ្ដឹងជំទាស់ការមិនអនុញ្ញាតឲ្យលោកហ៊ុនសែនដែលជាដាមបណ្ដឹងមកតទល់ក្តីនៅក្នុងតុលាការវិញលោកមេធាវីគីតិចបានបញ្ជាក់ថាគឺដោយសារតែការស្នើសុំមិនច្បាស់លាស់និងមិនត្រឹមត្រូវតាមច្បាប់និយាយជារួមគឺការស្នើសុំនោះគ្មានសំអាងហេតុតែម្ដងផ្ទុយទៅវិញលោកជុងជងីបានចាត់ទុកការតតចោលមិនត្រឹមត្រូវការមិនអនុញ្ញាតឲ្យលោកហ៊ុនសែនមកតទល់ក្តីនៅក្នុងតុលាការនេះថាគឺមិនបង្ហាញនៅតម្លាភាពនិងមិនបង
ដោយលោកកឹមសុខបានលើកពីសំអាងហេតុបានតែ
ក្រុងរៀបចំពិធីរំលឹកវិញ្ញាណក្ខន្ធអ្នកស្លាប់បាត់បង់ជីវិតនៅក្នុងព្រឹត្តិការណ៍ថ្ងៃ 5/6កក្កដាឆ្នាំ1990ជាព្រឹត្តិការណ៍បាញ់ប្រហារគ្នានៅកណ្ដាលទីក្រុងភ្នំពេញរវាងកងកម្លាំងយោធាដែលគ្រប់គ្រងគណបក្សហ៊ុនស៊ិនប៉ិចហើយនិងកងកម្លាំងដែលគ្រប់គ្រងគណបក្សប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនព្រឹត្តិការណ៍មួយចំអិនកំពឹសនេះបានបណ្ដាលឲ្យយោធានិងឧត្តមសេនីយ៍
ខេត្តរាជធានីឲ្យយកចិត្តទុកដាក់អនុវត្តវិធានការចាំបាច់មួយចំនួនជំវិញបញ្ហាពលករខ្មែរមិនស្របច្បាប់ត្រូវថៃចាប់បញ្ជូនមកប្រទេសកម្ពុជាវិញសេចក្តីណែនាំនេះបានធ្វើឡើងបន្ទាប់ពីអាជ្ញាធរថៃធ្វើការដឹកជញ្ជូនពលករខ្មែរមិនស្របច្បាប់កាន់តែច្រើនទៅមកកាន់កម្ពុជាវិញដោយអនុវត្តទៅតាមច្បាប់ការងារថ្មីថៃតម្រូវឲ្យនាយកជួចប្រើប្រាស់កម្លាំងពលកម្មបរទេសមានភាពស្របច្បាប់ខ្ញុំសុផលជូនព័ត៌មាន នៅក្នុងសេចក្តីជូនដំណឹងរបស់ខ្លួនចុះហត្ថលេខាដោយលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដែលអ្នកកសែតទើបតែបានទទួលនៅថ្ងៃពុធនេះក្រសួងមហាផ្ទៃបានធ្វើការណែនាំនៅចំណុចសំខាន់សំខាន់មួយចំនួនទៅដល់អភិបាលខេត្តរាជធានីដែលមានព្រំប្រទល់ជាប់ប្រទេសថៃថាត្រូវជួបប្រជុំជាបន្ទាន់ជាមួយអាជ្ញាធរខេត្ត អាជ្ញាធរមូលដ្ឋាននិងសមត្ថកិច្ចនៃប្រទេសថៃដើម្បីបង្កើនកិច្ចសហការអំពីការផ្លាស់ប្តូរព័ត៌មានស្តីពីការបញ្ជូនពលករខ្មែរឲ្យត្រឡប់មកកម្ពុជាវិញដោយស្នើឲ្យភាគីថៃយកចិត្តទុកដាក់លើការដឹកជញ្ជូនការគោរពសិទ្ធិពលរដ្ឋសុវត្ថិភាពសុខភាពនិងស្បៀងអាហារឲ្យបានសមស្រប បន្ថែមពីនេះក្រសួងមហាផ្ទៃក៏បញ្ជាឲ្យមានការស្រាវជ្រាវរោគមេខ្លោងដែនខុសច្បាប់ដើម្បីចាត់វិធានការឲ្យបានម៉ឺងម៉ាត់ស្របតាមច្បាប់ជាធរមានក្រៅពីនេះក្រសួងក៏បានណែនាំទៅដល់សមាជិកទទួលបន្ទុកច្រកទ្វារព្រំដែននិងច្រករបៀងរួមទាំងស្ថាប័នពាក់ព័ន្ធឯទៀតអនុវត្តនៅទួនាទីរបស់ពួកគេក្នុងការគ្រប់គ្រងសម្រួលដល់ពលកររៀបចំជំរកបណ្ដោះអាសន្នផ្ដល់សេវាថ្នាំសង្កូវនិងត្រៀមគ្រូពេទ្យសង្គ្រោះបន្ទាន
ក្រសួងការងារកម្ពុជាបានប្រាប់បិទ្ធសួងការងារកម្ពុជានៅថ្ងៃនេះដែរបានប្រាប់បិទ្ធសួងការងារកម្ពុជានៅថ្ងៃនេះដែរបានប្រាប់បិទ្ធសួងការងារកម្ពុជានៅថ្ងៃនេះដែរបានប្រាប់បិទ្ធសួងការងារកម្ពុជានៅថ្ងៃនេះដែរបានប្រាប់បិទ្ធសួងការងារកម្ពុជានៅថ្ងៃនេះដែរបានប្រាប់បិទ្ធសួងការងារកម្ពុជានៅថ្ងៃនេះដែរបានប្រាប់បិទ្ធសួងការងារកម្ពុជានៅថ្ងៃនេះដែរបានប្រាប់បិទ្ធសួងការងារកម្ពុជានៅថ្ងៃនេះដែរបានប្រាប់ប
Barang RFI tha mien polakor khos chbab sarop chamnuon 1900 neak trou ban thai banchuon mok srok veng chap tang pi thngai ti 1 dol thngai ti 4 kakada masan veng pol keu mien ka kaen lang praman chea 3 dong thiep te nang thngai thomada tae rup phiep banchuon polakor khmae khos chbab mok prateh pe ni mien lakkhana khos khnia kal pi leuk mun ដោយសារភាគីថៃបានទុកពេលឲ្យនយោជកនិងសហគ្រាសថៃរួមទាំងពលករបរទេសផងដែរត្រៀមលក្ខណៈនិងរៀបចំឯកសារបញ្ជាក់អត្តសញ្ញាណប័ណ្ណដើម្បីបំពេញភាពស្របច្បាប់ បន្តចាប់អារម្មណ៍ពីក្រសួងមហាផ្ទៃដែរនៅថ្ងៃទី4កក្កដាម្សិលមិញនេះក្រសួងមហាផ្ទៃបានបញ្ជាឲ្យអង្គការខុនហ្វ្រែលនិងនិកហ្វិចបញ្ឈប់សកម្មភាពជាបន្ទាន់ទាក់ទងទៅនឹងបន្ទប់ស្ថានភាពក្រុមមើលការបោះឆ្នោតក្រសួងមហាផ្ទៃសង្កត់ធ្ងន់ថាសកម្មភាពរបស់បន្ទប់ស្ថានភាពគឺផ្ទុយទៅនឹងបទបញ្ញត្តិនៃច្បាប់ស្តីពីអង្គការសមាគមជាការឆ្លើយតបអង្គការខុនហ្វ្រែលបានចាត់ទុកថាការលើកឡើងនេះបានរឹត
ជាអ្នកផ្ដួយផ្ដើមបង្កើតបន្ទុកស្ថានភាពបញ្ឈប់សកម្មភាពខុសច្បាប់និងត្រូវអនុវត្តសកម្មភាពខ្លួនឲ្យបានត្រឹមត្រូវស្របតាមច្បាប់ស្ដីពីសមាគមច្បាប់និងលិខិតបទដ្ឋានគតិយុត្តនានាជាធរមានភ្លាមៗក្រោយលិខិតរបស់ក្រសួងមហាផ្ទៃអង្គការ Confrel ចាត់ទុកថាការលើកឡើងនេះគឺជាការរឹតបន្តឹងនិងសេរីភាពនៃការចូលរួមនិងសិទ្ធិប្រមូលផ្ដុំរបស់អង្គការសង្គមស៊ីវិលក្នុងការសហការសម្របសម្រួលនៃការឃ្លាំមើលដំណើរការបោះឆ
ធ្វើឡើងបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាឲ្យបើកការស៊ើបអង្កេតសកម្មភាពរបស់បន្ទប់ស្ថានការលោកហ៊ុនសែនយល់ឃើញថាបន្ទប់ស្ថានការឃ្លាំមើលការបោះឆ្នោតគឺជាដៃជើងរបស់គណៈបកប្រឆាំងព្រោះថាបានចេញសេចក្តីថ្លែងការណ៍ក្នុងន័យស្រដៀងគ្នាចាត់ទុកដំណើរការបោះឆ្នោតឃុំសង្កាត់កន្លងទៅថាគ្មានសេរីភាពពេញលេញនិងមិនយុត្តិធម៌នោះឡើយហើយលោកបានចាត់ទុកថាក្រុមទាំងនោះបានធ្វើសកម្មភាពន
នៅទីនឹងគោលបំណងរបស់ខ្លួនថាគឺបង្កើតឡើងដើម្បីដាក់ពង្រាយអ្នកសង្កេតការក្នុងស្រុកនៅថ្ងៃបោះឆ្នោតឃុំសង្កាត់ដោយមានការទទួលស្គាល់ពីកោជបចែករំលែកនិងធ្វើបច្ចុប្បន្នភាពព័ត៌មានទាក់ទងនឹងការបោះឆ្នោតនិងវិដំឡៃផ្ទៀងផ្ទាត់លទ្ធផលនៃការបោះឆ្នោតដែលផ្អែកលើបទដ្ឋានច្បាប់ជាតិនិងអន្តរជាតិក្នុងអំឡុងពេលបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់តែប៉ុណ្ណោះបើតាមបន្ទប់ស្ថានភាពក្រោយព
ដែលមានការប្រកាសជាផ្លូវការអំពីការបោះឆ្នោតជ្រើសតាំងសមាជិកសភាជាតិនិងសមាជិកសភាជាតិនៅខែមិថុនាឆ្នាំ2017ដោយសារតែមានការបោះឆ្នោតខុសច្បាប់ដែលបានបង្កឡើងដោយក្រុមប្រឹក្សាអំណាចរដ្ឋដែលមានការបោះឆ្នោតជ្រើសតាំងសមាជិកសភាជាតិនៅខែមិថុនាឆ្នាំ2017ដោយសារតែមានការបោះឆ្នោតខុសច្បាប់ដែលបានបង្កឡើងដោយក្រុមប្រឹក្សាអំណាចរដ្ឋដែលមានការបោះឆ្នោតជ្រើសតាំងសមាជិកសភាជាតិនៅខែមិថុនាឆ្នាំ2017ដោយសារតែមានការបោះ
ដែលមានការចាប់ខ្លួនអ្នកបទល្មើសនិងអ្នកបង្កើតមាតិកាដែលមានការបង្ខំឲ្យបោះឆ្នោតជាច្រើនអះអាងថាមួយរយៈកន្លងទៅនេះមានអង្គការមិនមែនរដ្ឋាភិបាលក្នុងស្រុកមួយចំនួនដែលបានចុះបញ្ជីនិងនំកល់សំណុំឯកសារនៅក្រសួងមកផ្ទៃមិនបានយកចិត្តទុកដាក់អនុវត្តតាមបទបញ្ញត្តិនៃមេត្រាខាងលើនេះទេនិងបានអនុវត្តផ្ទុយពីលក្ខន្តិកៈរបស់ខ្លួនថែមទៀត កាលពីថ្ងៃម្សិលមិញតុលាការក្រុងភ្នំពេញបានសម្រេចចាប់ប្រកាន់លើមេខ្លោងដែលបង្ខំឲ្យក្មេងៗដើរសុំទៀនឈ្មោះភួងចាន់នីតាក់ទងទៅនឹងការជួញដូរមនុស្សការចាប់ប្រកាន់នេះធ្វើឡើងក្រោយពីស្ត្រីខាងលើត្រូវបានសមត្ថកិច្ចឃាត់ខ្លួនកាលពីថ្ងៃទី30ខែមិថុនាកន្លងទៅសូមជម្រាបជូនថាស្ត្រីឈ្មោះភួងចាន់នីរួមជាមួយនឹងស្ត្រីវ័យចំណាស់ម្នាក់ទៀតត្រូវបានកងកម្លាំងរាជអាវុធហត្ថលេខី7 សហការជាមួយនឹងភៀកគីពាក់ព័ន្ធចាប់បានលើត្រង់ចំណុចមុខសន្តិការកាហ្សាសង្កាត់វត្តភ្នំខណ្ឌដូនពេញខណៈដែលពួកគេបង្ខំឲ្យក្មេងៗដើរសុំទានក្នុងប្រតិបត្តិការនោះសមត្ថកិច្ចក៏បានរំដោះកុមាររងគ្រោះ 7 នាក់ក្នុងនោះមានទារក 2នាក់ផងដែរ យើងសូមងាកមកជម្រាបពីព័ត៌មានអន្តរជាតិវិញម្ដងកូរ៉េខាងត្បូងនិងអាមេរិកនៅថ្ងៃពុធនេះបានបាញ់មីស៊ីលរយៈចម្ងាយខ្លីជាច្រើនគ្រាប់មេបញ្ជាការកូរ៉េខាងត្បូងបានគូបញ្ជាក់ថាការបាញ់មីស៊ីលរយៈចម្ងាយខ្លីរបស់ខ្លួនជាមួយអាមេរិកនៅថ្ងៃនេះបានបង្ហាញឲ្យឃើញយ៉ាងច្បាស់អំពីសមត្ថភាពជាក់លាក់នៃការឆ្លើយតបរបស់ខ្លួនទៅកាន់ទីបញ្ជាការរបស់សត្រូវក្នុងពេលដែលមានអាសន្នទោះបីមិនបានបញ្ជាក់ឲ្
ICBM ជាការគាត់សង្កត់តាំងពីគាត់ឡើងជាប្រធានាធិបតីចិនក្នុងឆ្នាំ 2018 លោកស៊ីជីនពីងបំពេញទស្សនកិច្ចលើកនេះនៅរុស្ស៊ីគឺជាលើកទី 6 ហើយតាមសម្ដីគាត់ផ្ទាល់គាត់ជួបជាមួយសមាភិកគីរុស្ស៊ីលោកពូទីនឡើងទៅមកភីដងឯណោះគឺញឹកញយឈាមជាមួយប្រមុខរដ្ឋបរទេសណាក៏ដោយរួចតាមដែលលោកពូទីនបញ្ជាក់
ក្រុមតែក្នុងឆ្នាំនេះរដ្ឋបាលរបស់ទាំងពីរជួបគ្នាជាលើកទី3ទៅហើយមេដឹកនាំចិនដែលបានអញ្ជើញមកដល់ក្រុងមូស្គូនារុស្ស៊ីថ្ងៃច័ន្ទនៅថ្ងៃនេះឯងបានជួបពិភាក្សាក្រៅផ្លូវការជាមួយលោកពូទីនដើម្បីរៀបរកដំណោះស្រាយអវិបត្តិនៅឧបទ្វីបកូរ៉េតាមរយៈការសន្ទនានិងកិច្ចចរចា មុនផ្ដាំជំនួបផ្លូវការថ្ងៃអង្គារជាមួយលោកស៊ីជីនពីងលោកពូទីនបានថ្លែងជាអាចគឺបញ្ហាសេដ្ឋកិច្ចដែលស្ថិតនៅជានិច្ចជាក្តីកង្វល់របស់យើងប៉ុន្តែយើងឯកភាពគ្នាសម្របសម្រួលការខំប្រឹងប្រែងរបស់យើងនៅលើឆាកអន្តរជាតិលោកប្រធាននិស្សិតប្រចិនពីចំណាយគាត់បានសាទរលក្ខណៈពិសេសនៃចំណងរវាងមហាអំណាចទាំងពីរក្នុងឋានៈជាប្រទេសរួមរស់ភូមិផងរបស់លោកអនក្នាជាមិត្តដ៏ស្មោះនឹងគ្នាជាដៃគូអត់ខ្ចោះ ចំណោមកិច្ចព្រមព្រៀងមានទឹកប្រាក់អឺរ៉ុបសឹកពន់លានដុល្លារដែលត្រូវបានចុះសរគឺជាបឋមពីការបាយមុខរបស់រុស្ស៊ីទៅទិសខាងកើតដោយមកពីទំនាក់ទំនងជាមួយសហភាពអឺរ៉ុបស្ថិតនៅសាមញ្ញដដែលក្នុងចំណោមឯកសារនោះតាមដែលប្រធានអគ្គនាយកក្រុមហ៊ុនយារុស្ស៊ីខាងអូស្មាន់កាស្ត្រូមលោកអាឡេសេមីលែប្រកាសឲ្យដឹងគឺមានចុះបានកិច្ចព្រមព្រៀងដែលកំណត់ថារុស្ស៊ីនឹងចាប់ផ្ដើមបង្ហូរអូស្មាន់ តាមខ្សែបំពង់ចេញពីតំបន់ស៊ីបេរីទៅកាន់ប្រទេសចិននៅថ្ងៃ20ធ្នូឆ្នាំ2019គឺកាលពីថ្ងៃ20ខែឧសភាឆ្នាំ2014ដែលរុស្ស៊ីនឹងចិនបានចុះកុងត្រាធំសម្រាប់លោកអូស្មាន់ខ្លួនទៅឲ្យប្រទេសចិនក្នុងទឹកប្រាក់400ពាន់លានដុល្លារសម្រាប់អំឡុងពេល30ឆ្នាំដែលជាលទ្ធផលនៃកិច្ចចរចាអស់ជិត10ឆ្នាំ ក្រុមអ៊ីស្លាមជ្រុលនិយមអាប៊ូសាយ៉ាហ្វទៅហ្វីលីពីនបានសម្លាប់អ្នកនេសាទជនជាតិវៀតណាមពីរនាក់ដោយកាត់ក្បាលបន្ទាប់ពីឃុំឃាំងអ្នកទាំងពីរអរិយ៍ពេលជាង8ខែសហសាប់របស់ចំណាប់ខ្មាំងជនជាតិវៀតណាមទាំងពីរនាក់ត្រូវបានគេរកឃើញនៅព្រឹកថ្ងៃពុធនេះនៅលើកោះបាស៊ីឡាន់ដែលជាតំបន់ដ៏រឹងមាំមួយរបស់ក្រុមសកម្មប្រយុទ្ធអាប៊ូសាយ៉ាហ្វមន្ត្រីយោធាហ្វីលីពីនមើលឃើញថាក្រុមអាប៊
ីឥណ្ឌា Narendra Modi បានផ្ដើមទស្សនកិច្ចនៅក្នុងប្រទេសអ៊ីស្រាអែលរយៈពេល 3 ថ្ងៃដោយចាប់ផ្ដើមពីថ្ងៃអង្គារម្សិលមិញរហូតដល់ថ្ងៃព្រហស្បតិ៍តាំងពីឥណ្ឌានិងអ៊ីស្រាអែលបានភ្ជាប់ទំនាក់ទំនងការទូតរយៈពេល 25 ឆ្នាំកន្លងមកនេះគឺជាលើកទី1និងជាប្រវត្តិសាស្ត្រដែលមានប្រមុខរដ្ឋាភិបាលឥណ្ឌាម្នាក់ដាក់ជើងជាន់ទឹកដីអ៊ីស្រាអែលក្រៅពីប្រារព្ធខួបគម្រប់ 25 ឆ្នាំនៃទំនាក់ទំនងផ្លូវទូតរវាងគ្នាទីក្រុងញូដាលីនិងទេឡាវីក៏បានពង្រឹងបន្ថែមនៅកិច្ចសហប្រតិបត្តិការលើវិស័យយោធាសេដ្ឋកិច្ចនិងការទូតផងដែរយើងស្ដាប់គុជគុនធីរ៉ាប្រវត្តិសាស្ត្រនេះជាពាក្យដែលរដ្ឋមន្ត្រីអ៊ីស្រាអែលបាននិយាយច្រើនដងដើម្បីឲ្យតម្លៃលើដំណើរទស្សនកិច្ចរបស់លោកប្រមុខរដ្ឋាភិបាលឌីណារិនរ៉ាម៉ូឌីរយៈពេល 3 ថ្ងៃជាប្រវត្តិសាស្ត្រព្រោះវាបានធ្វើឡើងចំពេលដែលអ៊ីស្រាអែលបាននឹងកំពុងស្វែងរកសម្ព័ន្ធមិត្តថ្មីនៅផ្ទៃក្នុងអង្គការសហប្រជាជាតិអភិជ្រើនបានគាំទ្រលើបបហេតុរបស់ប៉ាឡេស្ទីនគ្វាយខាងទីតែរូបលោកម៉ូឌីធ្លាប់បានគាំទ្រជាចំហលើការបង្កើតរដ្ឋប៉ាឡេស្ទីនរួចក្បែរអ៊ីស្រាអែលនេះឱកាសទស្សនកិច្ចរបស់លោកប្រមុខប៉ាឡេស្ទីនម៉ាហ្មូតអាប់បាសនៅឥណ្ឌានាខែឧសភាកន្លងទៅ ពិតណាស់វត្តមានរបស់ប្រមុខរដ្ឋាភិបាលឥណ្ឌានៅអ៊ីស្រាអែលពេលនេះគឺដើម្បីចូលរួមប្រារព្ធខួបគម្រប់ 25 ឆ្នាំនៃទំនាក់ទំនងការទូតរវាងទីក្រុងញូដាលីនិងទេឡាវីតែជាមួយគ្នានេះក៏ជាឱកាសដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការនៅក្នុងវិស័យយោធាសេដ្ឋកិច្ចនិងការទូតរវាងគ្នាដែរអ៊ីស្រាអែលពិតជាយល់មិនច្រឡំទេ ថាឥណ្ឌាដែលមានពលរដ្ឋជាង1250លាននាក់ពិតជាប្រទេសសក្តានុពលសេដ្ឋកិច្ចមួយនៅក្នុងលោកដែលគេមិនអាចមើលរំលងបានឡើយវិស័យយោធាត្រូវបានគេសម្គាល់ឃើញថាជាវិស័យមួយដែលឥណ្ឌាជាអតិថិជនយ៉ាងសំខាន់របស់អ៊ីស្រាអែល ក្នុងមួយឆ្នាំឥណ្ឌាបានទិញគ្រឿងសព្វាវុធពីអ៊ីស្រាអែលក្នុងទឹកប្រាក់ជាង1000លានដុល្លារ ឥណ្ឌាដែលជាប្រទេសនាំអាវុធចូលទី1ក្នុងលោកបានផ្ដើមធ្វើទំនើបកម្មលើគ្រឿងសព្វាវុធចាស់ៗសល់ពីសម័យសហភាពសូវៀតដើម្បីប្រឈមទប់នឹងប៉ាគីស្ថាននិងចិនដែលជាគូប្រជែងក្នុងតំបន់ក្រៅពីនោះនៅមានវិស័យកសិកម្មនិងវិធីចំណាញ់ទឹកស្អាតដែលឥណ្ឌាចង់បានបច្ចេកវិទ្យាពីអ៊ីស្រាអែលនៅក្នុងវិស័យដោះដូរពាណិជ្ជកម្មគឺមានការស្ទុះឡើងយ៉ាងគំហុក ពី200លានដុល្លារក្នុងឆ្នាំ1942ឡើងដល់ទៅ5000លានដុល្លារនាពេលបច្ចុប្បន្ន
ដោយឡែកមានឱកាសវត្តមាននៅអ៊ីស្រាអែលលោកនាយករដ្ឋមន្ត្រីឥណ្ឌាក៏គ្រងជួបសំណេះសំណាលនិងបង្កើនភាពជិតស្និទ្ធជាមួយប្រធានាធិបតីប្រមាណជាមួយម៉ឺននាក់ដែលកំពុងរស់នៅនិងធ្វើការក្នុងទឹកនៃអ៊ីស្រាអែល Barang RFI, Phnom Penh 92 MHz, Siem Reap 92 MHz, Bat Dambong, Krung Prasianuk nang Kampong Cham 94.5 MHz. Lok Nea Sap Chiti Metrei, Chibantor Tiet Nih Kuu Chinati Pratika Kampuchea Pracham Thangai Rabo Hei Nho Dom, Da Nang Chumriep Chun Lok Nea Ampi Kung Vah Kamako Chum Nien, Khana Da Dam Rai Ka Mien Kuok Nong Komrat Prakhae Samrum. Kontor Mok Tiet Kuu Chinati Tasna Pratika Kampuchea Rabo Nien Khim Umrachana, Stai Pi Prapuan Krup Krong Tuk Kuu Chi Chum Noit Slap Ruh Nei Vixai Ka Sik Kam Khmai. Nek Khnong Nea Chi Tasna Pratika Pi Khub Lok, Lok Nea Nang Ban Sdap Mom Pisei Atati Bai អំពីហ្វីលីពីនឆ្នាំទី1ពពេញដោយសក្តិសពនៃអាណត្តិរបស់លោកលីតាទេនីតិសាស្ត្រព័ត៌មានរៀបចំជូនដោយសឿងភិរៈនិងនឹងចុងបញ្ចប់កម្មវិធីរបស់យើងគឺជានីតិសុខភាពនិងអនាម័យរៀបចំជូនដោយអៀងសុកមិញអំពីការឈឺខ្នងឈឺចង្កេះព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ ថ្មីថ្មីនេះក្រសួងការងារបានរៀបចំវេទិកាជាតិលើកទី3ស្តីពីការអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈកម្មវិធីនេះធ្វើឡើងដើម្បីជំរុញឲ្យយុវជនសិស្សនិស្សិតខ្មែរចាប់អារម្មណ៍អំពីមុខវិជ្ជាបច្ចេកទេសវិជ្ជាជីវៈដែលងាយឆាប់ទទួលបានការងារធ្វើនិងទទួលបានប្រាក់ខែខ្ពស់ក៏ប៉ុន្តែសួរថាតើហេតុអ្វីបានជាមិនទាន់សូវសម្បូរយុវជនច្រើនចាប់អារម្មណ៍រៀនផ្នែកនេះហើយថាតើបច្ចេកទេសវិជ្ជាជីវៈនិងការប
Look, son, Jay, net time done car if you want some gummer clean car, you would chun much of noon a paper chabon, when chunk the rain with Chichi Vapa jacket day, protect a clad dump bar, high clad dial, high put gay, chunk that for car, net no mess of the jet. Look, son, Jay. Now, like a car, you take a two time, Mano, throw up a local lap in one and a tiny jump head, if I can be how tiny and no time, peak and line, a chum and come out right. But then, carry and colony, you could have Mano, have a year in time, clear in hand, crook, crook, not norm, a result hand, can be a key, result hand, finance, and grab a book, a carton, and then look for more, result hand, you know, that's all in one and come out right. អ្នកខ្លះគេរួចផ្លោះរួចនៅស្រុកស្រែហើយគេថាគេមិនចង់រួចនៅប្រឈមជាមួយនឹងកម្ដៅថ្ងៃទៀតគេចង់រួចនៅក្នុងជំនឿចាក់ម្ដងអញ្ចឹងគេថាទឹកមួយហើយក្រោយមកឃើញថាមានសកម្មភាពចែកចែកដល់អ៊ីនច្រើនថាការងារផ្លែកបច្ចេកទេសហ្នឹងគឺជាការងារមួយដែលអាចរកចំណូលបានច្រើនជាងការងារនៅក្នុងជំនឿចាក់ចំពោះលោកហេងសួតអ្នកនំពាក្យក្រសួងការងារមិនចង់ឲ្យយុវជនខ្មែររៀនដោយសម្លឹងតែមើលការងារនៅក្នុងបន្ទប់ម៉ាស៊ីនត្
Look, Hensu. We didn't quine the lines in the chair, Manu Chan Pin. Jumped a guy got Minjum Rochran. When the sun young ជាវគ្គនិងផ្នែកបច្ចេកទេសគឺត្រូវការចាំបាច់ខ្លាំងណាស់នៅក្នុងសង្គមខ្មែរដែលកំពុងតែដើរនៅលើផ្លូវកំពុងអភិវឌ្ឍដូចនេះស្រាប់ផងវិជ្ជបណ្ឌិតគួយមីងលី ក្នុងពេញតម្រូវការបរិមាណសិស្សដែលត្រូវការដូច្នេះហើយសម្ពួរនៅប្រទេសខ្មែរខ្ញុំសំណូមពរឲ្យសាលាឯកជនរួមទាំងសាលារៀនរដ្ឋាភិបាលផងដែរចាប់ជាដៃគូគ្នាដើម្បីបង្កើតសាលានោះឲ្យបានច្រើនដើម្បីបន្តជំនាញធ្វើប្រតិបត្តិ
ជាមួយគ្នានេះអ្នកជំនាញការសិក្សាអប់រំមួយរូបទៀតគឺបណ្ឌិតសេងសេរីយល់ឃើញថាវិស័យបណ្ដុះបណ្ដាលវិជ្ជាជីវៈគឺជាស្នូលនៃការអភិវឌ្ឍប្រកបដោយនិរន្តរភាពនៅក្នុងប្រទេសបណ្ឌិតសេងសេរីសង្គមមួយដែលអាចអភិវឌ្ឍបានវាមិនអភិវឌ្ឍសម្រាប់តែមនុស្សដែលមានបញ្ញាបត្រខ្ពស់ទេហើយជំនាញបច្ចេកទេសហ្នឹងសំខាន់ណាស់វាដូចជាស្នូលកណ្ដាលមួយដែលអាចរុញឲ្យមានការអភិវឌ្ឍដោយនិរន្តរភាពណាអូនហើយយើងឃ
ខ្ញុំជឿជាក់ដែលចេញពីសាលាវិទ្យាសាស្ត្រខ្វះខ្វះដើម្បីគ្រប់គ្រងឲ្យទៅទីផ្សារនៅតាមសាលាមួយមួយរៀនចប់តរនេះបានន័យថាខាងក្រុមហ៊ុនខាងអីគេមកកក់ទុករៀនអញ្ចឹងគឺឲ្យតែរៀនចប់គឺមានឱកាសឲ្យទី2ក្រៅពីទៅតាមធ្វើកន្លែងធ្វើការមានវិជ្ជាជីវៈអាចទៅបង្កើតមុខរបរឲ្យខ្លួនឯងហើយជួយអ្នកផ្សេងទៀតដែលមិនអាចរកការងារបានហ្នឹងគឺអាចបង្កើតការងារបន្ថែមនៅក្នុងសង្គមយើងអញ្ចឹងទេវិស័យនេះល
ការងារស្រួលណាស់ហើយប្រាក់ខែច្រើនជាងអ្នកធ្វើការក្នុងប្រូរៀនចប់ដល់អនុបណ្ឌិតទៀតណាពីព្រោះបច្ចុប្បន្នភាពយើងគិតថាខ្ញុំនឹងជាក្រុមហ៊ុនមួយរោងអ្នកជំនាញថាវិជ្ជាជីវៈហ្នឹងគឺពិបាករោណាស់អត់មានអញ្ចឹងណាអញ្ចឹងជាច្រើនតើមានគេយកពីកកតមុនហើយប្រាក់ខែច្រើនចុះហេតុអ្វីបានជាសម្លេងសុខស្មៃយើងមិនព្រមរៀនជួយចិត្តរៀននៅក្នុងការប្រូគូជំរាបជូនថាមុខវិជ្ជាបច្ចេកទេសវិជ្ជាជីវៈដែលកំពុងតែ
ដែលជាងឈើផ្នែកអេឡិចត្រូនិកផ្នែកអគ្គិសនីសំណង់ស៊ីវិលបដិសន្តារកិច្ចទេសចរសេវាកម្មនិងផ្នែកព័ត៌មានវិទ្យាជាដើមនៅក្នុងស្រុកខ្មែរសពថ្ងៃមានគ្រឹះស្ថានបណ្ដុះបណ្ដាវិជ្ជាជីវៈមានប្រមាណជាង 300 ដែលក្នុងនោះមានជាង 100 ដប់ស្ថិតក្រោមភ្នែកច្រមុះរបស់ក្រសួងការងារតែទោះបីជាយ៉ាងនេះក្តីរដ្ឋមន្ត្រីក្រសួងការងារគិតថាព័ត៌មានជុំវិញការរៀនវិជ្ជាជីវៈនេះមិនទាន់ត្រូវបានជ្រួតជ្រាបទៅដ
ដែលដល់យុវជនជីវិតនារីមានតាបេតាក៏ដូចជាក្រុមគ្រួសារទាំងឡាយនឹងឲ្យចាប់អារម្មណ៍មកផ្នែកនេះមកបានច្រើនខាងទៀតចំណែកអ្នកតាមដានការអភិវឌ្ឍសង្គមនៅតែមើលឃើញថានៅក្នុងចំណោមសាលាបណ្ដុះបណ្ដាវិជ្ជាជីវៈនិងបច្ចេកទេសនៅស្រុកខ្មែរទាំងអស់នោះគឺនៅខ្វះខាតតើនៅខ្វះខាតត្រង់ណាលោកនាយកប្រតិបត្តិអង្គការសម្ព័ន្ធគណៈនាយកភាពសង្គមកម្ពុជាសនជ័យបញ្ជាក់ ครับจ้ะคือจะมุกเชียร์เราแต่เรียนคอมพิวเตอร์เรียนวิทยาศาสตร์เรียนต่อสายเสริมในขนมปุ๊กอีสานนะโอเคจำไม่เอาเลยจบตัวตามที่จะไล่ได้ผ่านการประกอบโดยจะเติมตามการละครสุนทรภัยทำไมทำไมเกี่ยวกับในการเรียนการหัดเจาะได้ผู้สมมติหนึ่งร้อยพวกนี้มันเฟอร์กา ហើយច្បាស់ណាស់ចាំបាច់ពួកគេត្រូវតែហាត់ការរបៀបនេះហើយគួរតែមានការចំណាយពេលវេលាបានច្រើនជួបជាមួយនឹងអនុវត្តផ្ទាល់ក្រៅតែទិសដីក្រៅពីបច្ចេកទេសដែលគេបានរៀននៅក្នុងសាលាហ្នឹងចំពោះបច្ចេកទេសដែលគេបានរៀននៅក្នុងសាលាហ្នឹងចំពោះបច្ចេកទេសដែលគេបានរៀននៅក្នុងសាលាហ្នឹងចំពោះបច្ចេកទេសដែលគេបានរៀននៅក្នុងសាលាហ្នឹងចំពោះបច្ចេកទេសដែលគេបានរៀននៅក្នុងសាលាហ្នឹងចំពោះបច្ចេកទេសដែលគេបានរៀននៅក្នុងសាល
ទី2គឺបងប្អូនប្រជាពលរដ្ឋនិងកសិករនៅតាមជនបទដូចគ្នាចង់រៀនប៉ុន្តែអត់មានសាលារៀនហើយបើសិនជាមានក៏ប្រដៅប្រានឹងអត់គ្រប់បរិមាណមិនអត់គ្រប់ចំនួនសាលាបំពេញតម្រូវការសិស្សដែរដូច្នេះហើយវាបញ្ហាច្រើនកត្តាហើយមួយទីផងដែរបើជំនាញខ្លះគឺថាត្រូវការខ្លាំងណាស់ប៉ុន្តែអត់មានអ្នកបើកដោយសារមិនមែនមកពីអត់មានអ្នកជំនាញចំណូលចិត្តចង់បើកទេដោយសារការបើកនឹងវាថ្លៃពេក ហើយថ្លៃដូច្នេះហើយអ្នករៀនជំនាញខាងហ្នឹងវាច្រើនមិនមែនគាត់អត់មានរបបតែខ្លួនអ្នកមធ្យមភាពដែលគ្នាមិនមានកម្រិតខ្ពស់ដូច្នេះហើយការរៀនសូត្របង់លុយថ្លៃរៀនថោកណាស់មិនរួចសហុយនឹងការរៀបចំឧបករណ៍ទិញដាក់
ដើម្បីបន្តប្រើគាត់ទេអញ្ចឹងបាននៅស្រុកគេនេះជំនាញស្រុកណាក៏ដូចស្រុកណាដែរជំនាញវិជ្ជាជីវៈនេះមានបដោះចេញទេតើតែមានរីកថាវិបាលចូលរួមជាដៃគូផ្តល់ជាជំនួយជាឧបករណ៍ជាថវិកាជាកម្លាំងកាយចិត្តអីចឹងណា ប่าទីក្រុមគណៈនិយាយចឹងມັນសង្កេតគឺមានអ្នកត្រូវក្រានគេហៅថា ដែលយ៉ាងនេះទីផងដែរដាក់រៀននឹងគឺមានចំណងកម្រៃតិចបំផុតដូច្នេះហើយការបង្រៀនវាថ្លៃជាងសាលាសិក្ខាធម្មតាក៏មិនតែដាក់រៀនហើយដាក់ចង់រៀនគឺអត់មានលុយបង់ស្របគ្នានេះដែរបណ្ឌិតសិង្ហសេរីគិតថាមានតែរដ្ឋាភិបាលទេដែលអាចលូកដៃឲ្យជ្រៅនៅក្នុងកិច្ចការនេះហើយធ្វើរឿងនេះឲ្យបានល្អប្រសើរឡើងដោយមិនល្អត្រឹមតែនៅលើក្រដាសឬនៅលើបបោមាត់នោះទេ ជាកិច្ចការផ្ោះរដ្ឋាភិបាលគួរតែវិនិយោគទៅក្នុងការអប់រំនៅប្រទេសកតេបានច្រើនជាងមុនព្រោះយើងឃើញកន្លងមកដោយសារតែការអប់រំត្រូវបានចាត់ចូលជាមុខរបរជំនួយមួយដូច្នេះហើយយើងឃើញថាការបដិបត្តិរបៀបជាមេនេជម៉ិនជាមាគធីងហ្នឹងវាមានការចំណាយតិចហើយកម្រឃើញមានវិនិយោគការអប់រំណាមួយបដិបត្តិជាកតេព្រោះវាមានការចំណាយច្រើនអញ្ចឹងមានតែរដ្ឋាភិបាលទេដែលមានលទ្ធភាពនៅក្នុងការវិនិយោគនៅក្នុងការបដិបត្តិអ្នកប្រទេសសម្រាប់ការបដ
ដើម្បីតម្រង់ទិសយុវជនជំនាន់ក្រោយឲ្យចាប់អារម្មណ៍ទៅលើផ្នែកបច្ចេកទេសវិជ្ជាជីវៈលោកហេងសួរអ្នកនាំពាក្យក្រសួងការងារចាប់ពីឆ្នាំ2013មកគឺយើងមានការសហការគ្នាល្អរវាងក្រសួងការងារនិងដំណើរវិជ្ជាជីវៈនិងក្រសួងអប់រំយុវជននិងកីឡាដល់យើងបានរៀបចំឲ្យមានការបញ្ជ្រាបអំពីជំនាញវិជ្ជាជីវៈក៏ដូចជាតម្រង់ទិសវិជ្ជាជីវៈទៅដល់យុវសិស្សរបស់យើងនៅកំពង់រៀននៅសាលាចំណេះដឹងទូទៅហើយដឹងថាគាត់អាចមានជម្រ
ចំពោះក្រសួងអប់រំសពថ្ងៃគឺមានវិទ្យាស្ថានបណ្ដុះបណ្ដាបច្ចេកទេសចំនួន2និងវិទ្យាល័យបច្ចេកទេសចំនួន11 លោករស់សាលីអ្នកនាំពាក្យក្រសួងអប់រំពន្យល់ក្រសួងអប់រំយុវជនកីឡាមានវិទ្យាស្ថានបច្ចេកវិទ្យាកំពុងស្ពឺនិងវិទ្យាស្ថានបច្ចេកវិទ្យាកំពុងឈើទាលវិទ្យាស្ថានបច្ចេកវិទ្យាកំពុងឈើទាលនេះជាវិទ្យាស្ថានដែលកំពុងខិតខំក្នុងនេះយើងនិយាយអំពីកម្រិតឧត្តមសិក្សាជាវិទ្យាស្ថានអប់រំបច្ចេកទេសហើយគឺសួងអប់រំយុវជនកីឡាមានវិទ្យាល័យចែកទីដែលគេហៅថាវិទ្យាល័យនេះទូទៅនឹងចែកទីក្នុងនោះយើងមាន 6 ទៅ 7 ក្នុងប្រព័ន្ធនៃការអប់រំប៉ុន្តែបែបផ្សេងទៀតខុសពីការបណ្ដុះបណ្ដាលជំនាញជីវៈការបណ្ដុះបណ្ដាលជំនាញជីវៈការបណ្ដុះបណ្ដាលជាច្រើនគឺនៅក្រៅប្រព័ន្ធអប់រំអ្វីដែលក្រសួងអប់រំយុវជនកីឡាបានបណ្ដុះបណ្ដាលនេះគឺការអប់រំផ្សេងទៀតជាមួយគ្នានេះដែរសម្រាប់ឆ្នាំសិក្សាថ្មីៗខាងមុខ គឺនឹងមានវិទ្យាល័យបច្ចេកទេសចំនួន5ទៀតដែលនឹងដាក់ឲ្យដំណើរការទទួលសិស្សចូលរៀនវិទ្យាល័យទាំងនោះមាននៅភ្នំពេញព្រៃវែងកំពតនិងបន្ទាយមានជ័យជាដើមទស្សនៈព្រឹត្តិការណ៍កម្ពុជា កសិកម្មគឺជាវិស័យអាទិភាពមួយរបស់រដ្ឋាភិបាលខ្មែរប៉ុន្តែវិស័យនេះដើរទៅមុខយឺតយ៉ាងណាស់បើធៀបទៅនឹងវិស័យអាទិភាពផ្សេងទៀតនោះក៏ព្រោះតែវិស័យកសិកម្មស្រុកខ្មែរត្រូវជួបប្រទះនូវបញ្ហាប្រឈមសំខាន់ៗមួយចំនួនក្នុងនោះកង្វះប្រព័ន្ធគ្រប់គ្រងទឹកសម្រាប់ស្រោចស្រពដំណាំគឺជាបញ្ហាស្លាប់រស់សំខាន់ជាងគេដែលត្រូវដោះស្រាយជាចាំបាច់សូមស្ដាប់បរិភាររបស់នាងខ្ញុំអឹមរចនាដែលជាការចាក់ផ្ស
ជាតិនិងជួយដល់ការអភិវឌ្ឍសង្គមមូលដ្ឋានដោយបង្កើនសេដ្ឋកិច្ចជាតិក៏ដូចជាធានានូវសន្តិសុខស្បៀងរបស់ប្រទេសគឿនសេដ្ឋកិច្ចជាតិរបស់កម្ពុជាពឹងផ្អែកមួយផ្នែកធំលើវិស័យកសិកម្មតាមរយៈពលរដ្ឋប្រមាណជា80%រស់នៅជនបទប្រកបរបរកសិកម្មសម្រាប់ចិញ្ចឹមជីវិត ក្នុងនេះហើយទើបរដ្ឋបាលកម្ពុជាចាត់ទុកវិស័យកសិកម្មជាវិស័យអាទិភាពដោយបានដាក់បញ្ចូលការអភិវឌ្ឍវិស័យនេះទៅក្នុងគោលនយោបាយយុទ្ធសាស្ត្រចតុកោណផងដែរយ៉ាងណាក៏ដោយរហូតមកទល់ពេលនេះគេសង្កេតឃើញថាវិស័យកសិកម្មនៅកម្ពុជាដើរទៅមុខយឺតយ៉ាវណាស់បើប្រៀបធៀបទៅនឹងវិស័យអាទិភាពផ្សេងទៀត
មានបញ្ហាប្រឈមមួយចំនួនដែលធ្វើឲ្យវិស័យកសិកម្មនៅស្រុកខ្មែរមិនអាចដើរលឿនទៅមុខប៉ុន្តែក្នុងចំណោមបញ្ហាទាំងនោះ កង្វះប្រព័ន្ធគ្រប់គ្រងទឹកសម្រាប់ស្រោចស្រពដំណាំគឺជាបញ្ហាស្លាប់រស់សំខាន់ជាងគេនៃវិស័យកសិកម្មរបស់ខ្មែរដែលត្រូវដោះស្រាយជាចាំបាច់សប្តាហ៍នេះការធ្វើកសិកម្មនៅកម្ពុជាពឹងផ្អែកទាំងស្រុងទៅលើធម្មជាតិមានន័យថាការធ្វើស្រែដាំដំណាំមានសកម្មភាពច្រើននៅខែវស្សាដែលមានភ្លៀងនៅក្នុងរដូវវស្សា ទឹកនៅតាមតំបន់មួយចំនួនមានច្រើនលើសពីតម្រូវការរហូតធ្វើឲ្យជនលិចថែមទៀតលុះរហូតដល់ខែប្រាំងដីប្រែជាបែកក្រហាយព្រោះតែខ្វះទឹកចំណែកដំណាំសពមុខប្រែជាក្រៀមស្រពន់ដោយសារតែខ្វះទឹកកសិករខ្មែរភាគច្រើនត្រូវបង្ខំចិត្តផ្អាកធ្វើកសិកម្មហើយទុកដីឲ្យទំនេរចោលពេញមួយរដូវប្រាំងតែម្ដងដែលរំលងខ្លះដែលជួបប្រទះភាពរាំងស្ងួតខ្លាំងមែនទែនកុំថាឡើយដល់ទឹកធ្វើស្រែសូម្បីតែទឹកសម្រាប់បម្រើដល់ការប្រើប្រាស់ប្
ដំណាំដែលមានប្រសិទ្ធភាពយ៉ាងដូចនេះក្តីគេសង្កេតឃើញថារដ្ឋាភិបាលបានខិតខំប្រឹងប្រែងគួរឲ្យកត់សម្គាល់ដែរនៅក្នុងការពង្រីកផ្ទៃដីស្រោចស្រព ជាក់ស្ដែងផ្ទៃដីស្រោចស្រពបានកើនឡើងជាង300,000 ហិកតានៅចន្លោះឆ្នាំ2009ដល់ឆ្នាំ2013ធ្វើឲ្យផ្ទៃដីស្រោចស្រពសរុបមានចំនួនជិត1លានហិកតាកន្លះស្មើនឹងប្រមាណ31%នៃផ្ទៃដីដាំដុះទូទាំងប្រទេស ប៉ុន្តែក្នុងចំណោមផ្ទៃដីស្រោចស្រពចំនួន1លានហិកតាកន្លះនេះពីភាគ3រួចទៅហើយដែលជាផ្ទៃដីស្រោចស្រពនៅរដូវវស្សាចំណែក1ភាគ3ទៀតជាផ្ទៃដីស្រោចស្រពរដូវប្រាំងក្រសួងកសិកម្មខ្លួនឯងបានទទួលស្គាល់ថាប្រព័ន្ធស្រោចស្រពដែលមានសັບថ្ងៃនិងដែលពុំបានគ្របដណ្ដប់លើផ្ទៃដីដាំដុះឲ្យបានទូលំទូលាយនេះគឺជាបញ្ហាប្រឈមដែលត្រូវដោះស្រាយតាមរយៈការជំរុញឲ្យជីកស្ដារស្រះប្រឡាយអាងស្តុកទឹកដើម្បីរក្សាទឹ
ចូលទៅក្នុងស្រែដោយស្វ័យប្រវត្តិក៏ត្រូវពង្រីកឲ្យដល់ដីស្រែរបស់ប្រជាកសិករដែរប៉ុន្តែការងារនេះមិនមែនជារឿងងាយស្រួលធ្វើទេកូនយុវបាយគ្រប់គ្រងធនធានទឹកនៅកម្ពុជាពាក់ព័ន្ធនឹងទូអង្គជាច្រើននៅក្នុងវិស័យសាធារណៈវិស័យឯកជននិងសហគមន៍មូលដ្ឋានដែលបច្ចុប្បន្នទូនាទីទាំងនេះពុំទាន់បានកំណត់ច្បាស់លាស់នៅឡើយកង្វះខាតបច្ចេកទេសនិងជំនាញគ្រប់គ្រងចាំបាច់ក៏ជាបញ្ហាប្រឈមផងដែរនៅក្នុងការគ្រ
ដើម្បីជួយអ្នកពាក់ព័ន្ធលើការងារគ្រប់គ្រងប្រព័ន្ធធារាសាស្ត្រនៅតាមមូលដ្ឋានអ្នកជំនាញក៏បានណែនាំឲ្យពិចារណារៀបចំរចនាសម្ព័ន្ធច្បាស់លាស់មួយដើម្បីគ្រប់គ្រងធនធានទឹកនិងធារាសាស្ត្រប្រកបដោយប្រសិទ្ធភាព សរុបមកវិញកង្វះប្រព័ន្ធគ្រប់គ្រងទឹកនិងធារាសាស្ត្រសម្រាប់ស្រោចស្រពដំណាំគឺជាបញ្ហាស្លាប់រស់សំខាន់ជាគេដែលត្រូវដោះស្រាយជាចាំបាច់ប្រសិនបើចង់អភិវឌ្ឍវិស័យកសិកម្មប្រឈមមុខនឹងធម្មជាតិជាពិសេសបញ្ហាប្រែប្រួលអាកាសធាតុសប្តាហ៍នេះរដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធគួរតែជួបជជែកគ្នាពីឥឡូវទៅឲ្យហើយដើម្បីដោះស្រាយបញ្ហាធនធានទឹកនិងប្រព័ន្ធធារាសាស្ត្រធ្វើយ៉ាងណាកុំឲ្យបញ្
ជាក្រុមហ៊ុនលូកាហ្វេធម្មជាតិឈិនមូគេនិងមានតែមួយគត់នៅកម្ពុជាក្រុមហ៊ុនឃូលីងហ្វីមមានទទួលបទសិក្ខាបន្ថយកម្ដៅក្នុងរថយន្តនិងក្នុងអាគារដ៏មានប្រសិទ្ធភាពព័ត៌មានបន្ថែមសូមតេតងលេខទូរស័ព្ទ0978 22 00 38សកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS កាហ្វេហ្វូណនសញ្ញាមេដៃកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយុវនារីខ្មែរ ISI Palm ផលិតផលសង្កសីពណ៌គុណភាពខ្ពស់ផលិតដោយបច្ចេកវិទ្យាជប៉ុននិងអូស្ត្រាលីវត្ថុធាតុដើមស្តង់ដារអន្តរជាតិ ISO 9001:2008 ISI Palm ធុនជាប់ជីនីរ៉ុន ISI Palm ផលិតផលរបស់ក្រុមហ៊ុន ISI Steel និងថ្នាំផ្សិតត្រីកូដេម៉ាប្រើថ្នាំផ្សិតត្រីកូដេម៉ាចំណាយតិចចំណេញច្រើនទាំងសុខភាពនិងថវិកាព័ត៌មានបន្ថែមសូមតេតងលេខទូរស័ព្ទ 012-588-135 និង 012-599-246
ក្តមកត្រឹមដើមខែកក្កដានេះលោករ៉ូឌ្រីហ្គោដូតាតេប្រធានទៅប្រទេសហ្វីលីពីនបានឡើងកាន់អំណាចបានមួយឆ្នាំហើយមួយឆ្នាំកន្លងមកនេះគេឈ្មោះរបស់លោកប្រធាននៃទៅប្រទេសហ្វីលីពីនបានល្បីសរសើរពេញពិភពលោកដោយសារតែលោកមានសម្ដីបែបក្រត់ក្រៀតអសុរោះមិនសមជាឋានៈដឹកនាំប្រទេសឆ្នាំទី1ដំបូងនេះលោកបានធ្វើឲ្យរញ្ជួយហ្វីលីពីនតាមរយៈប្រតិបត្តិការតាមចាប់និងសម្លាប់អ្នកសេពថ្នាំញៀនឬក៏អ្នកពាក់ព័ន្ធន
ដើម្បីបំបែកសម្បុកក្រុមជីហាត់អ៊ីស្លាមនៅភៀកខាងត្បូងប្រទេសធ្វើឲ្យបានមួយឆ្នាំកន្លងមកនេះមានមនុស្សរាប់ពាន់អ្នកបានស្លាប់ប៉ុន្តែលោកដេតាក់ទេនៅតែមានប្រជាប្រិយភាពសម្រាប់ប្រជាជនហ្វីលីពីនដដែលសូមស្ដាប់បរិភាគរបស់ម៉មពិសី កាលពីថ្ងៃទី30មិថុនាលោករ៉ូដ្រីហ្គោ ឌូទេរ៉េ ទើបតែបានបិទបញ្ចប់ឆ្នាំទី1នៃអាណត្តិប្រធានាធិបតីរបស់លោកក្នុងចំណោមមេដឹកនាំនៅអាស៊ីអាគ្នេយ៍លោកឌូទេរ៉េគឺជាប្រធានាធិបតីមួយរូបដែលសារព័ត៌មានអន្តរជាតិឧស្សាហ៍ចុះផ្សាយបំផុតបន្ទាប់ពីបានជេរលោកបារ៉ាអូបាម៉ាលោកប្រធានាធិបតីហ្វីលីពីនរូបនេះក៏បានជេរសម្ដេចប៉ាបថាគោមានសម្ភង មួយឆ្នាំមកនេះគេតែងតែបានលើសម្ដីបែបជាប្រមាថមើលងាយស្រីពីសំណាក់លោកឌូទេរ៉េលោកប្រធានាធិបតីហ្វីលីពីនក៏បានធ្វើឲ្យគេភ្ញាក់ផ្អើលមួយទៀតគឺដោយសារការបត់ក្បាលផ្លាស់ប្ដូរគោលជំហររបស់ហ្វីលីពីនទាក់ទងទៅនឹងជម្លោះក្នុងដែនសមុទ្រចិនខាងត្បូងជាមួយនឹងពាក្យបញ្ជោះបន្សោតដាក់រដ្ឋាភិបាលអាមេរិកលោកឌូទេរ៉េបានងាកទៅរកចិនសុខចិត្តចរចាធ្វើសម្បត្តិជាមួយនឹងចិនរឿងសមុទ្រចិនខាងត្បូងនេះ ហើយតែងតែពឹងអន្តរាគមន៍របស់អាមេរិកហើយតែងតែពឹងអន្តរាគមន៍របស់អាមេរិកនោះគ្រានេះហាក់បានបដូរចិត្តជ្រើសរើសមីកៅថ្មីដែលជាមហាយៈចិនលោកឌូទេរ៉េបានសន្យាថាលោកនឹងសម្លាប់អ្នកញៀនថ្នាំញៀននិងអ្នកជួញដូរថ្នាំញៀនទាំងអស់ចោលដើម្បីបោសសម្អាតគ្រឿងញៀនឲ្យអស់ពីសង្គមហ្វីលីពីនក្នុងរយៈពេល6ខែបើយើងក្រឡេកមកមើលតួលេខក្នុងមួយឆ្នាំកន្លងមកនេះគឺលោកឌូទេរ៉េជាបានគោរពពាក្យសន្យារបស់ខ្លួនមែនព្រោះប្រ
ជនរងគ្រោះក្នុងប្រតិបត្តិការបង្ក្រាបយ៉ាងសាហាវរហូតដល់ទៅជាង3000នាក់ដែលលញ្ញាធោះអះអាងថាសុទ្ធតែជាអ្នកជួញដូរថ្នាំញៀននិងអ្នកសេពថ្នាំញៀនបន្ថែមពីនេះនៅមានគិតកម្មចំនួន2000កាលសប្រាំបីករណីផ្សេងទៀតដែលជាប់ពាក់ព័ន្ធនឹងក្រុមបណ្ដាញជួញដូរគ្រឿងញៀននេះហើយក្នុងរយៈពេលមួយឆ្នាំនេះដែរមានករណីគិតកម្មចំនួន8000ពីរយករណីផ្សេងទៀតដោយពុំដឹងមូលហេតុពិតប្រាកដ ចំនួនជនរងគ្រោះក្នុងប្រតិបត្តិការបង្ក្រាបយ៉ាងសាហាវរហូតដល់ទៅជាង3000នាក់ក្នុងរយៈពេលមួយឆ្នាំនេះបានធ្វើរដ្ឋាភិបាលលោកឌុចាក់ទេរួមនឹងការរីកគុណជាខ្លាំងអង្គការការពារសិទ្ធិមនុស្សនិងសហគមន៍អន្តរជាតិបានថ្កោលទោសលោកឌុចាក់ទេថាបានបើកដៃឲ្យនគរបាលហ្វីលីពីនសម្លាប់មនុស្សស្រស់ស្រស់ក្រៅប្រព័ន្ធច្បាប់ ជាការពិតក្នុងចំណោមជនរងគ្រោះទាំងជាង3000នាក់ដែលត្រូវបាននគរបាលហ្វីលីពីនបាញ់សម្លាប់គឺសុទ្ធសឹងតែជាប្រជាជនក្រីក្ររស់នៅក្នុងតំបន់អាណាធិបតេយ្យនៅក្នុងទីក្រុងម៉ានីលពួកគេមួយផ្នែកត្រូវគេសង្ស័យថាជាអ្នកលក់រាយចែកចាយថ្នាំញៀននៅតាមតំបន់អាណាធិបតេយ្យហើយមួយផ្នែកទៀតគឺជាអ្នកសេពថ្នាំញៀន ការសម្លាប់មនុស្សកាត់ទោសមនុស្សដោយមិនបានឆ្លងកាត់ការស៊ើបអង្កេតជំនុំជម្រះបែបនេះគឺជារឿងមួយអយុត្តិធម៌ខ្លាំងណាស់សម្រាប់ជនរងគ្រោះ ជានេះទៅទៀតយើងដឹងច្បាស់ថាមេជួញដូរថ្នាំញៀនធំៗគ្មាននរណាហ៊ានប៉ះពាល់ឡើយនគរបាលហ្វីលីពីនត្រូវបានគេដឹងយ៉ាងច្បាស់ថាបានបិទភ្នែកស៊ីសំណូករកស៊ីជាមួយអ្នកជួញដូរថ្នាំញៀនមិនត្រឹមតែប៉ុណ្ណោះឆ្លៀតឱកាសចលាចលចុងក្រោយនេះនគរបាលនិងប៉ពួកបានចាប់បង្ខំឲ្យក្រុមគ្រួសារជនរងគ្រោះបង់ប្រាក់ជាថ្នូវនឹងការដោះលែងពំនោះទីគេនឹងសម្លាប់ចោលយ៉ាងណាមិញសម្បីលោកដូចតែកទេខ្លួនឯងក៏ធ្លា
ដោយសារតែការប្រយុទ្ធដោយគ្មានអាវុធនិងការងារប្រចាំថ្ងៃរបស់លោកបានធ្វើឲ្យការជួញដូរគ្រឿងញៀនចោះថយដែរឬទេ លោកបន្តថាលោកសង្ឃឹមថាលោកប្រធានាធិបតីហ្វីលីពីននឹងមិនធ្វើរឿងអកុសលដល់យល់ច្រឡំបែបនេះឡើយឆ្លើយតបនឹងសម្ដីនេះលោកប្រធានាធិបតីហ្វីលីពីនដូចជាក់ទេបានចាត់ទុកលោកអតីតប្រធានាធិបតីកូឡុំប៊ីថាជាមនុស្សភ្លីភ្លើបរិមាណអ្នកជាអ្នកញៀនថ្នាំគ្រាប់ប្រភេទមេតាំហ្វេតាមីនបានឆ្លើយប្រាប់អ្នកយកព័ត៌មានបារាំងថារដ្ឋថ្ងៃនេះគាត់អាចរកទិញថ្នាំញៀនបានយ៉ាងស្រួលដូចមុនដដែល បរិមាណនេះបន្តថាតម្លៃថ្នាំគ្រាន់តែបានឡើងថ្លៃបន្តិចរយៈពេល 3 ខែក្រោយពីនគរបាលបានចាប់ផ្ដើមចេញប្រតិបត្តិការបាញ់សម្លាប់ក៏ប៉ុន្តែចាប់ពីខែតុលាឆ្នាំ 2016 មក
ថ្នាំមេតាមីនបានហូរចូលមកពេញទីផ្សារវិញដដែលបរិមាណនេះលើកឡើងថាទោះនគរបាលសម្លាប់ឬមិនសម្លាប់ ក៏មិនអាចខ្វាត់អ្នកញៀនថ្នាំមិនឲ្យស្វែងរកទិញថ្នាំបានដែរជានេះទៅទៀតមេជួយដូរធំធំនិងអ្នកផលិតថ្នាំនៅតែធ្វើសកម្មភាពដដែលតែទោះជាបញ្ហាជំរងចម្រាស់យ៉ាងនេះក្តីលោកដូចជាក់ទេនៅតែមានប្រជាប្រិយភាពខ្ពស់ដដែលសម្រាប់ប្រជាជនហ្វីលីពីនទូទៅយោងតាមការធ្វើសន្និសីទនៅរវាងខែមីនាឆ្នាំ2017នេះប្រជាជនហ្វីលីពីនប្រមាណ73%បានឆ្លើយថាពេញចិត្តនឹងការដឹកនាំរបស់លោកដូចជាក់ទេលោករីកាដូអាបាត ប្រធានការិយាល័យសិក្សាផ្នែកសង្គមវិទ្យានៅសាកលវិទ្យាល័យអាតេនីអូក្រុងម៉ានីលបានពន្យល់ថាប្រជាជនហ្វីលីពីនភាគច្រើនឆ្លើយបែបនេះដោយសារគេពេញចិត្តបុគ្គលនេះជាជាងការដែលគេគ្រប់គ្រងចំណាត់ការរបស់លោកដូចជាក់ទេដោយឡែកលោកអេនមុនតាយ៉ូសាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយនៅសាកលវិទ្យាល័យសាន់តូតូម៉ាស់បានពន្យល់ថាហេតុដែលលោកដូចជាក់ទេមានប្រជាប្រិយភាពខ្ពស់គឺដោយសារលោកម្នាក់នេះជាមនុស្សថ្មីមាននិន្នាការថ្ម
ប្រហែលជាអាចដោះស្រាយបញ្ហាបានមិនដូចអ្នកដឹកនាំមុនៗដែលបានតែនិយាយចោល ប្រជាប្រិយភាពរបស់លោកឌុចាក់ទេនេះបានកើនឡើងមួយកម្រិតទៀតបន្ទាប់ពីលោកឌុចាក់ទេបានប្រកាសបរាជ័យបញ្ញាសឹកដើម្បីបោះសម្អាតជង្រុកក្រុមជីហាតអង្ការរដ្ឋអ៊ីស្លាមនៅភូមិខាងត្បូងហ្វីលីពីនក្នុងប្រជុំកោះម៉ាន់ដាណាវប្រតិបត្តិការប្រយុទ្ធដែលបានចាប់ផ្ដើមកាលពីថ្ងៃទី21ឧសភាបានសម្លាប់មនុស្សប្រមាណជា400នាក់តែយ៉ាងណាតំបន់ម៉ាន់ដាណាវជាពិសេសក្រុងម៉ារាវីតែម្ដងនៅតែស្ថិតនៅក្នុងកណ្ដាប់
ដែលជាសម្ដីប្រឆាំងនឹង លោក សម្រាប់អ្នកនយោបាយហ្វីលីពីនធ្វើឲ្យលោកដូចជាទីមានសម្ដីបាតផ្សាចរិតអេងក្អាងឆាវឆាវតែក្នុងពេលនេះគឺលោកដូចជាទីកំពុងធ្វើឲ្យប្រជាជាតិហ្វីលីពីនបានរក្សាឯកភាពជាតិតាមរយៈប្រតិបត្តិការបង្ក្រាបគ្រឿងញៀននិងប្រតិបត្តិការបោះសម្អាតក្រុមជីហាត់អ៊ីស្លាម ក៏ប៉ុន្តែលោកអេតសែលឡាក់ម៉ាន់ប្រធានក្រុមតំណាងរាជប្រជាជនមេអ្នកដ៏សំខាន់បាននិយាយថាបើទោះបីជាសភាទាំងមូលនៅពីក្រោយលោកដូចជាទេក្នុងពេលនេះមិនពិតតែទៅថ្ងៃមុខសម្លេងភាគច្រើនក្នុងសភានេះនឹងរលាយបែកខ្ញែកបើសិនជារដ្ឋាភិបាលលោកដូចជាទេមិនបានធ្វើអ្វីឲ្យមានការផ្លាស់ប្ដូរជាក់ស្ដែងទីនោះទេសនាសារព័ត៌មាន កាសែតចេញផ្សាយជាខេមរៈភាសានៅព្រឹកនេះបានចាប់អារម្មណ៍នឹងប្រធានរឿងផ្សេងៗគ្នាចុះផ្សាយនៅលើទំព័រមុខរបស់ខ្លួនកាសែតខ្លះចាប់អារម្មណ៍នឹងរឿងកសិកម្មកាសែតខ្លះទៀតចាប់អារម្មណ៍នឹងរឿងពលករខ្មែរចំណាក់ស្រុករួមទាំងប្រធានរឿងសំខាន់ៗមួយចំនួនទៀតជាដំបូងគេនេះគឺកាសែតភ្នំពេញប៉ុស្តិ៍នៅលើកាសែតភ្នំពេញប៉ុស្តិ៍នៅព្រឹកនេះចាប់អារម្មណ៍នឹងព័ត៌មានអន្តរជាតិដោយបានដាក់រូបភាពធំមួយប
ក៏បានដាក់រូបភាពលោកគឹមចងុនមើលការសារល្បងបាញ់មីស៊ីលនៅលើទំព័រមុខរបស់ខ្លួនដែរក្រៅពីកសាទាំងនេះកសាទផ្សេងទៀតចេញផ្សាយជាភាសាខ្មែរបានដាក់រូបភាពផ្សេងផ្សេងគ្នាទៅតាមប្រធានរឿងដែលចុះផ្សាយនៅព្រឹកនេះ សម្រាប់កាសែតភ្នំពេញប៉ុស្តិ៍នៅព្រឹកនេះរឿងសំខាន់ដែលកាសែតនេះយកមកដាក់នៅលើទំព័រមុខរបស់ខ្លួនដែរនោះគឺជារឿងពលករចំណាក់ស្រុករឿងនេះត្រូវបានកាសែតសរសេរចំណងជើងថាពលករខ្មែរដែលថៃចាប់បញ្ជូនមកវិញសម្រាប់ធ្វើលិខិតឆ្លងដែនដើម្បីឆាប់បានទៅធ្វើការវិញ កាសែតបានសរសេររឿងនេះបន្តថាប្រជាពលករខ្មែរជាច្រើនពាន់នាក់បានសម្រុកទៅធ្វើលិខិតឆ្លងដែននៅនាយកដ្ឋានលិខិតឆ្លងដែននៃក្រសួងមហាផ្ទៃក្នុងរាជធានីភ្នំពេញរយៈពេល2ថ្ងៃកន្លះនៅក្នុងកាលៈទេសៈដែលប្រទេសថៃកំពុងរត់បន្ទឹងនៅការអនុវត្តច្បាប់ប្រឆាំងទៅនឹងពលករបរទេសខុសច្បាប់ក្នុងរយៈពេលជាង1អាទិត្យកន្លងមកនេះដែលពលករខ្មែររាប់រយនាក់ត្រូវបានចាប់បញ្ជូនមកជារៀងរាល់ថ្ងៃ ភ្នំពេញប៉ោយដឹងទៀតថាប្រជាពលករខ្មែរប្រមាណជាង5000នាក់បានទៅធ្វើលិខិតឆ្លងដែនក្នុងរយៈពេល2ថ្ងៃកន្លះមកនេះហើយបើតាមការប៉ាន់ស្មានរបស់មន្ត្រីផ្ដល់លិខិតឆ្លងដែនបានឲ្យដឹងថា 70% នៃពលករខ្មែរដែលមកធ្វើលិខិតឆ្លងដែននេះគឺជាពលករខ្មែរដែលថៃចាប់បញ្ជូនមកវិញ
រឿងពលករខ្មែរចំណាក់ស្រុកនេះក៏ត្រូវបានចុះផ្សាយនៅលើទំព័រកាសែតខេមបូឌាដេលីដែរកាសែតមួយនេះបានសរសេរជាភាសាខ្មែរនៅក្នុងទំព័រខាងក្នុងដោយចំណងជើងថាការយល់ច្រឡំធ្វើពលករចំណាក់ស្រុកទាំងស្រុកច្បាប់និងខុសច្បាប់ភៀសខ្លួនចេញពីប្រទេសថៃកាសែតមួយនេះបានបន្តថា ដោយសារភ័យខ្លាចនឹងការយល់ច្រឡំពលករចំណាក់ស្រុកខ្មែររាប់ពាន់នាក់រួមទាំងពលករដែលមានឯកសារស្របច្បាប់ផងកំពុងតែបន្តភៀសខ្លួនចេញពីប្រទេសថៃស្របពេលរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលថៃបានអំពាវនាវឲ្យពលករចំណាក់ស្រុករក្សាភាពស្ងប់ស្ងាត់ កសាតបន្តថាដោយព្យាយាមធ្វើឲ្យស្ថានភាពចលាចលនេះស្ងប់ស្ងាត់ទៅវិញកាលពីថ្ងៃសុក្រថាភិបាលថៃបានប្រកាសរយៈពេលអនុគ្រោះ120ថ្ងៃមុនពេលប្រកាសពន្យារពេលបន្ថែមទៀតកាលពីថ្ងៃម្សិលមិញក្រឡេកទៅមើលកសាតកម្ពុជាថ្មីនៅព្រឹកនេះកសាតនេះក៏បានចាប់អារម្មណ៍នឹងរឿងខាងលើនេះដែរដោយកសាតបានចុះផ្សាយនៅលើទំព័រមុខរបស់ខ្លួនបើទោះបីជាចុះផ្សាយនៅលើទំព័រមុខក៏ ពិតមែនប៉ុន្តែកាសែតនេះហាក់មិនផ្ដោតសំខាន់ទៅលើរឿងនេះប៉ុន្មានទេមិនផ្ដោតសំខាន់ទៅលើរឿងនេះព្រោះតែកាសែតនេះបានសរសេរចំណងជើងតូចៗសម្រាប់រឿងខាងលើដោយដាក់ចំណងជើងថាពលករខ្មែរនៅតែថៃចាប់បញ្ជូនតែភៀសច្រើនមកដោយខ្លួនឯងដើម្បីបំពេញឯកសារស្របច្បាប់ត្រឡប់ទៅវិញ កាសែតនេះសរសេរបន្តថាថៃនៅតែចាប់បញ្ជូនពលករខ្មែរមកតាមច្រកទ្វារអន្តរជាតិប៉ោយប៉ែតមានចំនួនប្រមាណ4000នាក់ដែលចំនួននេះភាគច្រើនពួកគាត់ស្ម័គ្រចិត្តមកដោយខ្លួនឯងដោយគ្មានប្រាហង្សាឡើយដើម្បីបំពេញឯកសារស្របច្បាប់រួចត្រឡប់ទៅវិញ ក្រៅតែពីរឿងពលករចំណាក់ស្រុកត្រឡប់មកបំពេញឯកសារនោះកាសែតក៏បានចាប់អារម្មណ៍នឹងរឿងមន្ត្រីលក់ដីរដ្ឋត្រូវបានបោះលែងពីពន្ធនាគារភ្នំពេញប៉ោះបានសរសេររឿងនេះនៅលើទំព័រមុខរបស់ខ្លួនប៉ុន្តែស្ថិតនៅផ្នែកខាងក្រោមនៃទំព័រភ្នំពេញប៉ោះបានសរសេរថាប្រធានមន្ត្រីរាយនឹងធម្មពលខេត្តព្រះវិហារនិងប្រធានការិយាល័យក្នុងមន្ទីរនេះដែលជាប់ពន្ធនាគាររឿងលក់ដីរដ្ឋយកប្រាក់ចែកមន្ត្រីក្រមអាវាត្រូវបានដោះលែ
ដែលត្រូវជាប់ពន្ធនាគារពួកគាត់កំណត់2ឆ្នាំតែត្រូវព្យួរទោសទាំងអស់ដែលនៅសេសសល់ក៏ត្រឹមថ្ងៃប្រកាសសាលក្រម Cambodia Daily វិញក៏បានសរសេររឿងខាងលើនេះដែរបើតាមកេមបូឌៀដេលីលោកគុកមករាអាយុ40ឆ្នាំប្រធានមន្ត្រីរដ្ឋក្នុងថាមពលនិងលោកនួនផាលីអាយុ50ឆ្នាំប្រធានការិយាល័យហេដ្ឋារចនាវត្ថុត្រូវបានចាប់ប្រកាន់ពីបទការបំបាត់ដោយទុច្ចរិតនិងបំផ្លាញដោយចេតនាកាលពីខែវិច្ឆិកាបន្ទាប់ពីការស៊ើបអង្កេតរបស់អង្គភាពប្រឆាំងអំពើពុករលួយកេមបូឌៀដេលីឲ្យដឹងថាការចាប់ប្រកាន់នេះមានទោសជាប់ពន្ធនាគារពី5ឆ្នាំទៅ10ឆ្នាំ យើងមិនចាត់នីតិទស្សនៈសារព័ត៌មានប្រកនេះដោយលើកយករឿងនៅលើទំព័រកាសែតស្មីកម្ពុជារឿងមន្ត្រីរដ្ឋាភិបាលកម្ពុជាផ្ដាល់ពិភាក្សារកដំណោះស្រាយសម្រាប់វិស័យកសិកម្មចំណងជើងរឿងនេះបានសរសេរធំធំដល់អក្សរពណ៌ខៀវហើយបានដាក់រូបភាពលោកវិញសខុនរដ្ឋមន្ត្រីក្រសួងកសិកម្មកំពុងផ្ដាល់បទសម្ភាសន៍ដល់អ្នកកាសែតដែរ កសិកម្មសរសេរថាក្រុមមន្ត្រីរាជរដ្ឋាភិបាលមន្ត្រីវិស័យឯកជននិងដៃគូអភិវឌ្ឍបានជួបប្រជុំគ្នាក្នុងសិក្ខាសាលាមួយដើម្បីរកដំណោះស្រាយរួមមួយនិងឈានទៅបង្កើតគោលនយោបាយនិងផែនការយុទ្ធសាស្ត្រសម្រាប់អភិវឌ្ឍវិស័យកសិកម្មសម្រាប់ឆ្នាំ 2018 រហូតដល់ឆ្នាំ 2030 ឆ្អឹងខ្នងមានតួនាទីយ៉ាងសំខាន់ក្នុងការទ្រទ្រង់រាងកាយអាចឲ្យមនុស្សដើរដេកឈរអង្គុយបានប៉ុន្តែប្រសិនបើយើងមានការធ្វេសប្រហែសមិនរក្សាឆ្អឹងខ្នងឲ្យត្រង់ទេឆ្អឹងកងខ្នងនឹងឆាប់ទ្រុឌទ្រោមធ្វើឲ្យយើងឆាប់មានអាការៈឈឺខ្នងឈឺចង្កេះមុនអាយុអ្វីជាមូលហេតុសំខាន់ដែលនាំឲ្យមានអាការៈឈឺខ្នងឈឺចង្កេះនេះសូមអញ្ជើញស្ដាប់ការពន្យល់បំភ្លឺរបស់លោកវិជ្ជបណ្ឌិតវូសុភារស្មីគ្រូពេទ
ដែលកាលពីមុនគេចែងចាត់ទុកថាជាជំងឺរបស់មនុស្សចាស់មនុស្សដែលមានវ័យចាប់ពីអាយុ50ឬ60ឆ្នាំឡើងទៅក៏ប៉ុន្តែពេលបច្ចុប្បន្ននេះគេសង្កេតឃើញថាសូម្បីតែក្មេងឬក៏កុមារផងក៏ចេះថាធ្ងន់ឈឺចង្កេះដែរតើមូលហេតុអ្វីដែលជំរុញឲ្យមានបាតុភូតឈឺខ្នងឈឺចង្កេះនេះសូមអញ្ជើញស្ដាប់បទសម្ភាសន៍របស់អ្នកខ្ញុំជាមួយនឹងលោកវិជ្ជមនិតវូសុភារស្មីគ្រូពេទ្យឯកទេសវះកាត់ប្រព័ន្ធប្រសាទនៅរ៉
ជម្រាបសួរលោកវិជ្ជាមន្តចា៎បាទជម្រាបសួរថាតើពាក្យថាឈឺចង្កេះនេះគឺជាជំងឺអ្វីទៅនៅមានន័យដូចម្តេចដែរចា៎ឈឺចង្កេះហ្នឹងមិនមែនជាជំងឺដែលឆ្លងឬក៏ជាជំងឺដែលបង្កដោយមេរោគដោយអីទេប៉ុន្តែជាជំងឺប្រភេទដែលថាវាទ្រុឌទ្រោមឆ្អឹងខ្នងយើងវាមានពីរប្រភេទទី1គឺឆ្អឹងខ្នងរបស់យើងចាស់ទ្រុឌទ្រោម គឺមិនដាក់ឲ្យឈឺហើយមួយទៀតភាពឆ្អឹងខ្នងនោះវាមិនចាស់ទេប៉ុន្តែវាឆាប់ទ្រុឌទ្រោមមុននឹងយុគកាលដោយសារការដែលយើងមិនថែទាំវាមិនបានល្អចាដូច្នេះមុននឹងចាប់ផ្ដើមជម្រាបសួរលោកវិជ្ជាមន្តអំពីថាមូលហេតុនៃការការពារជំងឺការឈឺឆ្អឹងខ្នងឆ្អឹងចង្កេះនេះខ្ញុំសូមអនុញ្ញាតលោកវិជ្ជាមន្តមេត្តាជួយបំភ្លឺអំពីសារៈសំខាន់របស់ឆ្អឹងខ្នងជូនប្រិយមិត្តបន្តិចផងចាបាទខ្នងនោះគឺថា យើងដឹងទាំងអស់គ្នាហើយឆ្អឹងខ្នងគឺមានសារៈសំខាន់សម្រាប់ទ្រខ្លួនរបស់យើងហ្នឹងគឺឆ្អឹងខ្នងហ្នឹងគឺយើងជាដូចជាសសរហ្នឹងគេប្រៀបដូចទៅផ្ទះណាដូចជាសសរហ្នឹងដូច្នេះផ្ទះមួយរឹងមាំបានដោយសារសសរហ្នឹងខ្លួនយើងក៏ចឹងដែរកាលណាយើងមានឆ្អឹងខ្នងហ្នឹងសម្រាប់ទ្របានខ្លួនយើងហ្នឹងអាចអង្គុយឬក៏ឈរឲ្យបានរឹងមាំឆ្អឹងខ្នងរបស់យើងមានទាំងអស់ 33កងហើយក្នុង33នៅកងហ្នឹងគេចែកចេញជាឆ្អឹងកងកកចំនួន7ឆ្អឹងកងឆ្នងចំនួន5ហើយឆ្អឹងកងឆ្អឹងថាលដែលគេហៅបារាំងហៅថាសាក់ក្រមនោះចំនួន5ដែលវាលាយជាប់គ្នាហើយឆ្អឹងកងកញ្ចឹងគូតគឺកុកស៊ីតហ្នឹងគឺមាន3ទៅ5លាយជាប់ប៉ុន្តែនៅក្នុងចន្លោះឆ្អឹងកងមួយៗហ្នឹងគឺវាមានទំនាប់ឆ្អឹងមួយទៀតដែលជាបារាំងហៅថា ចាចាដូច្នេះបានន័យថាបើសិនជាយើងនិយាយថាឈឺចង្កេះគេតើអ្នកជំងឺនោះគេឈឺត្រង់ណាឲ្យប្រកាសទៅចាបាទអានឹងធម្មតាយើងនិយាយចង្កេះគឺលំបាស៊ីឬក៏ពាក្យបរិញ្ញាហើយអានឹងឈឺនៅឆ្អឹងកងចង្កេះទាំងពីមួយដល់5ហ្នឹងប៉ុន្តែជាទូទៅគឺពាក្យដែលថាឈឺចង្កេះហ្នឹងជួនកាលពាក្យខ្មែរយើងអាចចែកដែរថាអ្នកខ្លះថាឈឺចង្កេះខ្លះថាឈឺខ្នងប៉ុន្តែយើងភាគច្រើនសំដៅឈឺចង្កេះហ្នឹងសំដៅទៅលើឆ្អឹ
ងអីដែលវាប៉ះពាល់តែវាក៏មមានតែមួយកន្លែងគត់ទៅលែងតែករណីដែលដូចជាបាក់ឆ្អឹងខ្នងដោយសារគាត់ដួលឬក៏ធ្លាក់ពីលើដើមឈើឬក៏យ៉ាងមិនទៅអានឹងអាចបាក់ទៅអាចឈឺតែមួយកន្លែងប៉ុន្តែបើជាលក្ខណៈគ្មានការប៉ះទង្គិចអីទេគឺជាឈឺដែលមានច្រើនកង់ចាចាតាមមូលហេតុអ្វីដែលបង្កឲ្យអ្នកជំងឺមនុស្សម្នាក់នឹងអាចសម្ដៅទៅជាឈឺខ្នងឈឺចង្កេះនេះចានៅក្នុងនេះខ្ញុំចង់និយាយដែរគឺថាវាទៅតាមមូលហេតុយើងអត់និយាយអំពីមូលហេតុដូចខ្ញុំនិយាយជំនាញជូនមិញថាអមដូចជាការបាក់ឆ្អឹងខ្នងដល់ថាគាត់ធ្លាក់ឬក៏គាត់ដួលគ្រោះថ្នាក់ចរាចរណ៍បាក់ឆ្អឹងខ្នងអានឹងយើងមិនលើកយកមកនិយាយថាជាត្រូម៉ាទិកអានឹងមិនថាវាបាក់វាអីចឹងទៅបានយើងឈឺអានេះនិយាយថាគាត់អត់មានអមថាអ្នកជំងឺម្នាក់នឹងគាត់ដួលអត់មានគ្រោះថ្នាក់ទេចាបាទប៉ុន្តែគាត់ឈឺដល់អាយុមួយដែលអាចឈឺដូច្នេះមូលហេតុវាមាន2យ៉ាងដូច្នេះទី1គឺនិយាយអំពីភាពចាស់ជរារបស់ឆ្អឹងខ្នងនឹងដូចយើងនិយាយពីដំបូងមកថាភាពច្រើនឃើញទៅលើមនុស្សចាស់ដែលចាប់ពី50 60ឆ្នាំឡើងទៅដូច្នេះឆ្អឹងខ្នងយើងមានអាយុកាលក៏ចាស់ដូចគ្នានឹងទៅវាចាប់ដើមទ្រុឌទ្រោមតិចម្ដងតិចម្ដងហើយវាធ្វើឲ្យមានការឈឺចឹងមួយទៀតថាវាដោយសារភាពទ្រុឌទ្រោមអានេះថាភាពខូចខាតរបស់ឆ្អឹងខ្នងហ្នឹងគឺចង់និយាយថាវាចាស់មុនអាយុតាមធម្មតាដល់ប៉ុណ្ណឹងប៉ុន្តែអ្នកខ្លះទៅអាយុ20 30អីក៏មានឈឺខ្នងដែរអាហ្នឹងគឺចែកចេញជា2អញ្ចឹងអ្នកទី2ហ្នឹងគឺថាឆ្អឹងខ្នងហ្នឹងគឺវាឆាប់ទ្រុឌទ្រោមមុនអាយុកាលរបស់វាចាចានេះខ្ញុំសូមថ្លែងអំណរគុណលោកវិជ្ជមនិតវូសុភារស្មីបានដែលបានផ្ដល់បទសម្ភាសន៍នៅថ្ងៃនេះយើងខ្ញុំសូមជម្រាបផងដែរថានៅថ្ងៃច័ន្ទសប្ដាហ៍ក្រោយលោកវិជ្ជមនិតនឹងវិលត្រឡប់មកជួបលោកនាងជាថ្មីដើម្បីពន្យល់បង្ហាញអំពីការការពារនិងការថែរក្សាឆ្អឹងខ្នងឲ្យបានមានសុខភាពល្អរឹងមាំលោកអ្នកសាវត្ថុបរិង្គអន្តរជាតិ RFI កម្មវិធីព័ត៌មានរយៈពេលពេញ1ម៉ោងរបស់វិទ្យុយើងនៅរសៀលនេះបានឈានចូលដល់ទីបញ្ចប់ហើយយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្តីភាពរបស់លោកអ្នកដែលតែងតែបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់យើងតាំងពីដើមរហូតដល់ចប់ខ្ញុំសូមអរគុណរូសានិងវិសាលដែលបានជួយសម្រួលផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំអឹមរាជនានិងសហការីនៃវិទ្យុបរិង្គទាំងអស់សូមអរគុណសូមគោរពលា